ទម្រាំតែបានកាត់ជាឆៃប៉ូវហ្នឹងមិនងាយទេបងប្អូនហើយយកមកចិត្តមកលាងហើយសម្អាតឲ្យជ្រះដីល្អហើយយកមកត្រាំជាមួយនឹងទឹកអំបិលហើយយកមកប្រឡាក់ច្រើនតង់មែនទែនបងប្អូនអរគ្នាហើយឆៃប៉ូវ1គីឡូ1គីឡូហ្នឹងចំណាយឆៃថាវច្រើនគីឡូមែនទែនត្រមមកបានស្ងួតអញ្ចឹងទៅគឺស្រក់សាច់អស់លេងបងប្អូនអរគ្នាហើយខ្ញុំលក់1គីឡូ20000ហ្នឹងគឺតម្លៃសមរម្យបំផុតហើយបងប្អូនអរគ្នាដោយសារតែថាគុណគូជាមួយនឹងកម្លាំងពលកម្មយើងធ្វើហើយនឹងស្ករអំបិលអីហ្នឹងហើយមានថែមប៊ីចេងទៀតបងប្អូនចាអញ្ចឹងទៅគឺយើងលក់យកចំណេញតិចតួចទេបងប្អូនអរគ្នាហើយបើបងប្អូនបានភ្លក់រសជាតិឆៃប៉ូវស្នាដៃរបស់យាយខ្ញុំហើយបងប្អូនប្រកាសជាចប់ចិត្តតែម្ដងព្រោះអីខ្ញុំមានមួយប្រចាំគាត់យកទៅញ៉ាំអញ្ចឹងគាត់ថាឆ្ងាញ់មុនដំបូងហ្នឹងគាត់យកសាកតែ1គីឡូ2គីឡូអីទេហើយអ្នកខ្លះគាត់សាកកន្លះគីឡូក៏មានដែរបងប្អូនអរគ្នាតែពេលគាត់ញ៉ាំអញ្ចឹងឆ្ងាញ់ទៅក៏គាត់ទិញបន្តបន្តរហូតតែម្ដងពេលខ្លះខ្ញុំមានពេលធ្វើវីដេអូតែពេលខ្លះអត់សូវមានពេលធ្វើទេបងប្អូនអរគ្នាដោយសារតែរវល់ពេកហើយថ្ងៃនេះខ្ញុំមកបង្ហាញពីឆៃប៉ូវដែលខ្ញុំយកមកទុកបងប្អូនអានេះខ្ញុំធ្វើច្រើនមែនទែនអញ្ចឹងទៅមានមួយគាត់កំងជាប្រចាំអញ្ចឹងបើសិនជាបងប្អូនអរគ្នាចង់បានឆៃប៉ូវដែលមានរសជាតិឆ្ងាញ់មានអនាម័យល្អហើយរក្សាអាចទុកបានយូរបងប្អូនគាត់តែយើងយកទៅដាក់នៅក្នុងទូទឹកកកយើងទៅចាបងប្អូនចាយើងមាន10គីឡូគឺឆ្នាំក្រោយក៏យើងនៅតែញ៉ាំបានដែរឆៃប៉ូវរបស់យាយខ្ញុំនេះអត់មានដាក់គីមីអីទេបងប្អូនអត់មានដាក់ថ្នាំដាក់អីសោះតែម្ដងនិយាយទៅបងប្អូនយកទៅញ៉ាំគឺយើងញ៉ាំទាំងមានទំនុកចិត្តណាបងប្អូនអរគ្នាដោយសារតែឆៃប៉ូវធ្វើតាមបែបលក្ខណៈគ្រួសារតិចតួចល្មមទេអញ្ចឹងបើបងប្អូនយកទៅញ៉ាំមានអារម្មណ៍ថាកក់ក្ដៅមែនទែនដោយសារតាឆៃប៉ូវរបស់យើងធ្វើដោយមានអនាម័យខ្ពស់ហើយក៏អត់មានប្រើថ្នាំគីមីអីទាំងអស់និយាយទៅបើសិនជាបងប្អូនចង់ទុកបានយូរយើងគ្រាន់តែយកទៅដាក់ក្នុងទូទឹកកកយើងទៅបងប្អូនអរគ្នាអាចញ៉ាំបានរាប់ឆ្នាំតែម្ដងពួកអីបទពិសោធន៍របស់ខ្ញុំបើសិនជាយើងយកដាក់ក្នុងទូទឹកកកអញ្ចឹងគឺញ៉ាំបានយូរមែនទែនអញ្ចឹងបើបងប្អូនទាំងអស់គ្នាចង់កំងឬចង់យកទៅលក់បន្តអីបងប្អូនអាចឆាតតាក់ទងតាមផេករបស់ខ្ញុំក៏បានឬក៏លេខទូរស័ព្ទដែលខ្ញុំដាក់នៅតាមលើវីដេអូនេះបងប្អូនអរគ្នាចាអញ្ចឹងតម្លៃមានតម្លៃបោះដុំនិងតម្លៃលក់រាយបើសិនជាបងប្អូនចង់បានឆៃប៉ូវដែលមានរសជាតិឆ្ងាញ់មានអនាម័យល្អកុំភ្លេចជួយកំងផងបងប្អូនអរគ្នាហើយឆៃប៉ូវរបស់យើងហ្នឹងយកទៅញ៉ាំជាមួយបាយកកក៏ឆ្ងាញ់យកទៅធ្វើបបរគ្រឿងឬក៏យើងយកទៅខចៀនពងទាអីអូយកាន់តែឆ្ងាញ់តែម្ដង។